នំអាកោត្នោតក៏ដូចជានំបញ្ចុកគឺជាផលិតផលល្បីមួយនៅក្នុងភូមិព្រះដាក់ស្រុកបន្ទាយស្រីប៉ុន្តែនំមួយប្រភេទទៀតដែរជានំផ្លែអាយក៏ជាផលិតផលល្បីមួយដែរនៅក្នុងភូមិព្រះដាក់ឥឡូវនេះខ្ញុំកំពុងតែស្ថិតនៅក្នុងភូមិព្រះដាក់ស្រុកបន្ទាយស្រីខេត្តសៀមរាបហើយយើងនឹងទៅជួបជាមួយនឹងស្រីពុទ្ធជាដែលជាអ្នកធ្វើនំសំចេកយាយផងជំរាបសួរអ្នកស្រីពុទ្ធជាចាចាអ្នកស្រីអាចរៀបរាប់បានពីរបៀបធ្វើនំផ្លែអាយនេះបានជាដំបូងយើងត្រាំអង្ករចាចាអង្ករស្រែយើងធ្វើខ្លួនយើងចាដាក់ត្រាំឲ្យវារីកទៅយើងយកទៅកិនអង្ករអីដែរអង្ករដំណើបអង្ករដំណើបចាម្ដងប្រហែលគីឡូដែរត្រាំឲ្យជា5គីឡូចាគាត់ត្រាំទៅចាត្រាំរយៈពេលប្រហែលដែរត្រាំឲ្យជា6នាទីចាចាអាចរីយើងអាចកិនបានចាចាកិនបានយើងយកទៅកិនតែយើងអត់កិនទាំងអស់ទេយើងកិនម្ដងបន្តិចយកទៅលាយហើយម្សៅកញ្ចប់នោះខ្លះយើងកិនឲ្យវាខាប់ទៅយើងលាយម្សៅកញ្ចប់ភាគតិចចាបានហើយយើងយកមកលាយម្សៅយើងដាក់លាយអំបិលបន្តិចយកមកច្បាច់វាឲ្យវាសប់បានយើងយកម្លុញយើងកិនម្សៅច្រើនម្សៅតិចយើងប្រើច្រើនថ្ងៃពេលយូរទៅណាអូនចាហើយរយៈពេលប្រហែលស្ងាត់បើយើងដឹងពីនំនឹងថាឆ្អិនចឹងនេះយើងថា5នាទី5នាទីចា5នាទីណែតចាហើយបានស្រង់យកបានស្រង់យកមកយើងយកទៅដាក់ទឹកត្រជាក់ឯនោះទៀតបានញ៉ាំកើតចាបើយើងស្រង់ព្រាមញ៉ាំព្រាមខ្លាចវាលេបចង្កដល់នេះខ្ញុំចង់ដឹងណាថារបៀបធ្វើនំផ្លែអាយនឹងមានតែប្រភេទទេឬក៏មានតំបន់ផ្សេងគេធ្វើខុសពីតំបន់ភូមិព្រះដាក់ហ្នឹងចឹងវាអត់ដឹងដែរអូនបើថាកន្លែងគាត់ធ្វើនឹងដូចគ្នានោះមីងនៅខាងនោះមួយដែរចាគាត់ធ្វើដូចគ្នាបើផុសទៅនោះទៀតអត់ហ៊ានថាទេព្រោះអត់ដែរបានស៊ីគេជាធម្មតាមួយថ្ងៃលក់អស់ផែជាប្រហែលគីឡូផ្សៃនំដែរបើថ្ងៃសៅរ៍អាទិត្យហើយ6គីឡូ6គីឡូចុះចាចុះសម្រាប់ថ្ងៃធម្មតាឬថ្ងៃចាស់ធម្មតាហើយទី3គីឡូ3គីឡូចា3គីឡូ4គីឡូចប់មកដែរចាចុះមួយថ្ងៃអាចបានស្មានថាចំណូលបានពីការលក់ផ្លែអាយហ្នឹងមួយថ្ងៃបានប្រហែលស្រាប់ថ្ងៃសៅរ៍អាទិត្យហើយក៏ចាំសុកអញ្ចឹងណាស្រីសម្រាប់តែកន្ទូងជាងការកន្ទូងហ្នឹងវាអស់300 400កន្ទូងទៅណាចាយើងថា400ចប់ទីកន្ទូងកន្ទូងស្រុកចេកនោះចាកន្ទូងស្រុកចេកក្នុងមក400ទៅគូនចាទឹកចេកហ្នឹងតួទិញពីគេមកដែរចេកទិញគេចាហើយជួលគេទៅកតូនទៀតចាចាទៅពេលថ្ងៃបំទៀននៅថ្ងៃធម្មតាខុសគ្នាមិនដែរថ្ងៃធម្មតាខុសគ្នាអូនខុសគ្នាច្រើនចាព្រោះបើសិនតែថ្ងៃមានថ្ងៃបំទៀនកតូនរហូតដល់អស់500កតូនគ្នាចាចាទីឲ្យអត់បើយើងធម្មតាចេះយើង200អស់400បងថ្ងៃសៅរ៍ថ្ងៃអាទិត្យ300ចាចាធ្លាប់មានគេសរសើរថានំផ្លែអាយអ្នកស្រីឆ្ងាញ់ឬក៏មិនម៉េចគេធ្លាប់មកទិញម្ដងហើយម្ដងទៀតអញ្ចឹងណាចាសរសើរតើគេថាទន់ឆ្ងាញ់ចាចាថាម្សៅដំណើបយើងអញ្ចឹងញ៉ាំមកថាម្សៅចប់ទេម្សៅចប់វារឹងថាអានេះញ៉ាំទៅឆ្ងាញ់អ្នកស្រីអាយរៀបរាប់ពីគ្រឿងផ្សំរបស់នំហ្នឹងមានអីខ្លះទេអង្ករដំណើបចាហើយក៏ផែនយើងហ្នឹងហើយដងចាដងរួយពីលើចាអ្នកស្រីប្រកបមុខរបរជាអ្នកលក់នំផ្លែអាយនេះរយៈពេលប្រហែលឆ្នាំដែរ3ឆ្នាំហើយចុះពីមុនធ្វើអីដែរមុនធ្វើស្រែធ្វើមហោការតិចតិចតាមបនតាមផ្ទះ
ថ្ងៃក៏នៅតែធ្វើដែរអត់ទាន់លះបង់ទេមិនដឹងអ្នកស្រុកយើងនៅពឹងពាក់បានចាធ្វើចាគិតថារបរនំផ្លែអាយនេះអាចដោះស្រ័យជីវភាពបានផ្សារដែរបានបានបងចាអើជារឿងរាល់ថ្ងៃណាស្មានស្មានណាដែលមានអតិថិជនមកច្រើនតើដំណឹង9ម៉ែ10អីចាចាតែពេលរសៀលថ្ងៃអីមានរឿងស្បើយពេលច្រើនជាអតិថិជនខ្មែរឬក៏អតិថិជនបរទេសដែរមានចម្រុះគ្រប់ច្រាស់ចាតែខ្មែរយើងច្រើនជាងចាចាតម្លៃដូចគ្នាតម្លៃដូចគ្នាយូចិនមានអុយដល់សិតតមកពឿនដូចគ្នាចាអ្នកស្រីសម្រាប់នំផ្លែអាយហ្នឹងអ្នកស្រីគិតថាវាស្ថិតក្នុងលំដាប់ឋានៈលេខប្រមាណដែរបន្ទាប់ពីនំថ្នោតក៏ដូចជានំខ្មែរផ្សេងទៀតចឹងអ្នកស្រីមកលេខ2អូនណោះມັນជាលេខ1នំថ្នោតលេខ1ចាលេខថោលេខ1អឺសូនតន់ដែរទៅពេលលក់ដាច់ខ្លាំងចឹងអត់ណោះជឿនកាសអត់ប្រយោគខាងមីនុកខ្លាក់ទេហើយនៅបើនៅតែ2ណាក់ចឹងក៏បើមានមនុស្សតដងមានមនុស្សលក់អាចត្រឹមតែដល់2ណាក់រត់កោះដងរត់ទៅលក់ស្អីសម្រាប់នំផ្លែអាយទុកបានរយៈពេលប្រហែលដែរនេះអូនខែជា1ម៉ោង2ម៉ោងទេប៉ុនអត់ទុកបានយូរទេវាស្អិតចាចាវាអត់ប្អូមទេតែវាស្អិតជាប់គ្នាណាមកសល់ចែកគ្នាញ៉ាំដល់សល់ច្រើនតែនេះអត់ទេហើយទៀតប្រអប់ពីប្រអប់អីព្រោះយើងធ្វើចែកយើងមើលតាមសភាពវាដែរយើងរៀបស្ងាត់ខ្ញុំយើងអត់ប្រកែកវាទេចុះអើយប្រអប់ហ្នឹងយើងដាក់ប្រអប់អីដែរប្រអប់ហ្នឹងស្រេចគេណាកំងជាងការចង់បានស្មុកយកស្មុកខាងស្មួយមកដាក់ទៅគេមិនធ្វើអើទេដាក់អាស្មុកកៅនេះទៅប្រអប់កៅតម្លៃខុសគ្នាអត់ទេពេលដាក់ស្មុកបើដាក់ស្មុកតម្លៃខុសផ្លែស្មុក1000ចាក្នុងស្មុកនោះដាក់នំផ្លែអាយបានប្រហែលខ្ទង់មួយខ្ទង់មួយខ្ទង់ចាចាលោកនាងឥឡូវនេះយើងនឹងសាកទៅភ្លក់រសជាតិនំផ្លែអាយរបស់អ្នកស្រីពុទ្ធជាដែលកំពុងតែសូនហើយឆ្អិនដើម្បីរៀបដាក់ខ្ទង់នេះគេតែដំណងអត់ឥឡូវខ្ញុំសាកទូអីណាប្រិមត្តអស់គ្នានំដល់ពេលដែលយើងសូនហើយយកទៅចំអិនភ្លាមភ្លាមគឺពិតជាឆ្ងាញ់មែនតើដូច្នេះបើសិនជាប្រិមត្តមកដល់ភូមិរណៈក៏ដូចជាមកដល់ខេត្តសំរាបកុំភ្លេចមកកានស្រុកបន្ទាយស្រីដើម្បីមកសាករសជាតិនំខ្មែរណាក៏ដូចជាពិសេសនំផ្លែអាយតែម្ដងចា៎